កត្រឹមសប្តាហ៍ទី3នៃខែកញ្ញាឆ្នាំ2019នេះលេខាធិការដ្ឋានក្រុមការងារគ្រប់គ្រងគម្រោង FMIS នៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចុះដំឡើងឧបករណ៍សម្ភារៈបច្ចេកវិទ្យាព័ត៌មានដើម្បីដំឡើងបណ្ដាញតភ្ជាប់ព្រមទាំងបណ្ដាញចរន្តអគ្គិសនីពីទីតាំងជាក់ស្ដែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីដែលត្រូវប្រើប្រាស់ប្រព័ន្ធ FMIS មកឧបករណ៍បែងចែកបណ្ដាញនិងឧបករណ៍គ្រប់គ្រងសុវត្ថិភាពរបស់ប្រព័ន្ធបានចំនួន14ក្រសួងស្ថាប័នហើយក្នុងចំណោមក្រសួងស្ថាប័នទាំង17ដែលនឹងត្រូវប្រើប្រាស់ប្រព័ន្ធ FMIS ជាផ្លូវការនៅដើមឆ្នាំ2020ខាងមុខនេះឆៃមួយថែមនឹងដាក់3ប្រអប់ក្រសួងស្ថាប័ន17ថ្មីដែលត្រូវប្រើប្រាស់ប្រព័ន្ធ FMIS ជាផ្លូវការនៅដើមឆ្នាំ2020នេះរួមមានទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋសភាព្រឹទ្ធសភាអង្គភាពប្រឆាំងអំពើពុករលួយក្រសួងធម្មការនិងសាសនាក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក្រសួងយុតិធធម៌ក្រសួងរាយនឹងធម្មពលក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងផែនការអាជ្ញាធរសាវនកម្មជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្រសួងព្រះបរមរាជវាំងក្រុមប្រឹក្សាធម្មនុញ្ញនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រតិបត្តិការនោះវាជាប្រតិបត្តិការអីគេអាចចង់មេតាការហ្នឹងដោយឡែកនៅក្នុងសប្តាហ៍ទី3នៃខែកញ្ញាឆ្នាំ2019នេះផងដែរក្រុមការងារគ្រប់គ្រងគម្រោង FMIS ក៏បានបញ្ចប់វគ្គបណ្ដុះបណ្ដាលរបស់ខ្លួនសម្រាប់ថ្នាក់ដឹកនាំនិងមន្ត្រីមកពីក្រសួងស្ថាប័នទាំង17ដែលគ្រោងនឹងប្រើប្រាស់ប្រព័ន្ធ FMIS ជាផ្លូវការនៅដើមឆ្នាំ2020ខាងមុខនេះផងដែរវគ្គបណ្ដុះបណ្ដាលដែលប្រព្រឹត្តទៅជាង1ខែកន្លងមកនេះបានដំណើរការទៅដោយរលូនថ្នាក់ដឹកនាំនិងមន្ត្រីដែលចូលរួមវគ្គបណ្ដុះបណ្ដាលបានយកចិត្តទុកដាក់ក្នុងការរៀនមុខវិជ្ជាទាក់ទងនឹងការប្រើប្រាស់ប្រព័ន្ធ FMIS ព្រមទាំងនីតិវិធីអនុវត្តការងារស្តង់ដារ